Cảm ơn bạn trên sách chương đọc bí chân nằm cân lòng mốc, vì chú xâm lên Campuchia Crown, bạn khá chưa bằng đàn bộ đàm miền mũi, và đó bởi dõi đọc bộ rạc máy tù tiền phí phục lúc, xâm rạp cho mơ bộ đàm miền xanh xanh, chia bí sách bộ đàm miền khám Crown. Cảm ơn bạn, vì chú xâm lên Campuchia Crown, có chia xâm lên mũi xâm rạp đã xâm biết đọc rạc thà bí bàn Việt Nam, cài bài ảy giả bọt này dù bài lờ bộ rạc máy Crown phong đài, bí bà tế thái. លោកស៊ុនថៃថុនធ្វើសេចក្តីរាយការណ៍ពីស្ដាលោកថៃលោកថៃប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមបានមានប្រសាសន៍ថាការផ្សាយរបស់វិទ្យុសំឡេងកម្ពុជាក្រមអាចក្នុងទិសដៅ៣យ៉ាងធំធំគឺទី១សម្រាប់អោយបរតខ្មែរក្រមនៅក្នុងស្រុកបានជ្រាបព័ត៌មានទី២សម្រាប់បរតខ្មែរក្រមនៅក្រៅប្រទេសបានដឹងពីស្ថានភាពខ្មែរក្រមនៅក្នុងស្រុកនិងទី៣ ធ្វើឲ្យបរតខ្មែរដែលមានកំណត់នៅប្រទេសកម្ពុជាដឹងអំពីខ្មែរក្រមកាន់តែច្បាស់ទី១គោលដៅទី១គឺយើងសម្រាប់ឲ្យខ្សែព័ត៌មានទៅដល់បងប្អូនខ្មែរក្រមយើងនៅក្នុងស្រុកទី១ទី២ចង់ឲ្យបងប្អូនខ្មែរក្រមលោកកៅសុខបានដឹងនៅស្ថានភាពស្ថានការណ៍រឿងរ៉ាវដែលកើតមានឡើងនៅចំពោះបងប្អូនយើងនៅកម្ពុជាក្រមចំណុចទី៣ ក៏យើងតាមនឹងទីនីយឲ្យបងប្អូនខ្មែរទាំងនៅកម្ពុជាក៏ដូចជានៅក្រៅស្រុកដើម្បីចូលរួមជាចំណែកមួយក្នុងការស្ដាប់លោកថៃមកថៃបានមានប្រសាសន៍បន្តទៀតថាវិទ្យុសំឡេងកម្ពុជាក្រមមានតួនាទីអប់រំឲ្យប្រជាពលរដ្ឋខ្មែរទូទៅបានដឹងថាខ្មែរក្រមនៅដែនដីកម្ពុជាក្រមមានការរក្សាប្រពៃណីវប្បធម៌ទំនៀមទម្លាប់ នឹងព្រះពុទ្ធសាសនាជាដើមឲ្យកងវងរហូតមកដល់សព្វថ្ងៃមួយទៀតគឺក្នុងការអប់រំក្នុងការអប់រំនោះគឺដែលយើងធ្វើនោះគឺដើម្បីអប់រំប្រជាប្រជាឲ្យបងប្អូនខ្មែរយើងទាំងយល់អំពីភាពពិតថាដល់កម្ពុជាក្រមនឹងយ៉ាងម៉េចតើខ្មែរក្រមបានរក្សានូវទំនៀមទម្លាប់ប្រពៃណីខ្មែរនឹងដល់កម្រិតណាទាំងពីវត្តអារាម ដែលស្ដេចគុកទៅសាសនាខ្លះនៃវត្តផលគ្នាលទ្ធផលសំខាន់ជាងនេះទៅទៀតនោះលោកថៃកងថៃបានមានប្រសាសន៍ថាវត្តជោគសំឡេងកម្ពុជាក្រមបានធ្វើឲ្យបរតខ្មែរក្រមនៅក្រៅប្រទេសមានការចាប់អារម្មណ៍កាន់តែខ្លាំងថែមទៀតចំពោះបញ្ហាសុខទុក្ខរបស់បរតខ្មែរក្រមអ្នកនៅក្នុងស្រុកនិងថាសហព័ន្ធខ្មែរកម្ពុជាក្រមតែងតែយកសំឡេងនិងប្រភពព័ត៌មានដែលទាក់ទងនឹងការរំលោភសិទ្ធិមនុស្សលើបរតខ្មែរក្រមពីសំណាក់រដ្ឋ
ហើយលោកថេកណុកថាបានបញ្ជាក់ថាវត្តជួសំឡេងកម្ពុជាក្រោមបានក្លាយទៅជាសំឡេងមួយដ៏មានឥទ្ធិពលធ្វើឲ្យរដ្ឋាភិបាលវៀតណាមប្តូរអេរយាប័តនយោបាយរបស់ខ្លួនលើបរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោម
ក្រៅពីភាសាព័ត៌មានវុទ្ធុសំឡេងកម្ពុជាក្រោមតែងតែផ្សាយនៅដំណឹងកម្មវិធីបនផ្សេងផ្សេងដែលបរតខ្មែរក្រោមនៅគ្រប់ទិសទីធ្វើផងដែរអាចជាបងបញ្ហាផ្ទាល់ខ្លួនផងដូចជាមានបងប្អូនយើងទទួលមរណភាពបាត់បង់បងប្អូនស្វែងរកបងប្អូនឬក៏ចង់ធ្វើអីមួយតាមពីពិធីបនទានឡើងក៏វុទ្ធុសំឡេងកម្ពុជាក្រោមអាចធ្វើការផ្សព្វផ្សាយទៅជូនបានពួក ទន្ទឹមនឹងនេះដែរលោកក៏បានអំពាវនាវដល់ប្រព័ន្ធដល់វិទ្យុសំឡេងកម្ពុជាក្រោមដើម្បីការផ្សាយមួយនេះកាន់តែប្រសើរឡើងដូច្នេះដើម្បីឲ្យដំណើរការវិទ្យុសំឡេងខ្មែរក្រោមបានមានការលូតលាស់ជឿនលឿនមានការគ្រប់គ្រងទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយក៏ដូចជាផ្នែកអន្តរជាតិក៏ទទួលបងប្អូនយើងសូមមេត្តាជួយជួយ លោកតកំថងអតីតអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើការចាប់អារម្មណ៍ចំពោះការផ្សាយតាមរយៈសារអ៊ីមែលថាអាយុ12ឆ្នាំសម្រាប់ស្ថានីយ៍វិទ្យុមួយគឺមានចំណាស់ចាស់ទុំណាស់ជាពិសេសសម្រាប់វិទ្យុរបស់ពលអ្នកក្រដោយសំឡេងកម្ពុជាក្រោមលោកបានបន្តបញ្ជាក់អំពីមូលហេតុដែលនាំឲ្យវិទ្យុនេះអាចមានអាយុរហូតដល់12ឆ្នាំនោះ នឹងរីកចម្រើនជាលំដាប់នោះអាស្រ័យលើមូលហេតុ3យ៉ាងជាចម្បងគឺទី1មានគោលចំហនឹងនួនមិនងាកគ្រែនោះគឺបន្តពីសកកម្មផ្ដោតសម្លេងជូនខ្មែរក្រោមដែលត្រូវយន់បាត់មាត់ទី2ចាត់ផ្ដាច់ញាបម្រើជាតិរបស់មេក្រុមការងារពីចំនួន1ទៅ1បូកផ្សំជាមួយនឹងបន្ទុកទទួលខុសត្រូវរួមពីសំណាក់បុគ្គលិកនៃក្រុមការងារទាំងមូល នឹងទី3ការបណ្ដោះបណ្ដាលធនធានមនុស្សពលគឺពេលណាមាននាក់សម្រាប់ពីតំណែងតែងមាននាក់បន្លាស់ត្រៀមជាចាំស្រេចលោកបន្តទៀតថាគម្រោងដ៏ល្អនេះគួរចាត់ទុកជាបទពិសោធន៍សម្រាប់គ្រប់ស្ថាប័នក្នុងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមពីកំពូលចុះក្រោម